ការកេងមកចំហៀងខាងឆ្វេងដែលទួនាទីដល់ល្អមួយសម្រាប់សុខភាពបេះដូងខ្លាំងជាងគេបំផុតហេតុផលនោះគឺថាការកេងមកចំហៀងខាងឆ្វេងនឹងជំរុញដល់លំហូរទឹករងៃចូលទៅក្នុងបេះដូងហើយវាក៏ជួយសម្រួលដល់ទំនាញផែនដីបន្ថែមដើម្បីកុំឲ្យបេះដូងធ្វើការកាន់តែច្រើនក្នុងពេលកំពុងកេង តាមការស្រាវជ្រាវថ្មីបានបានដឹងថាការកេងមកចំហៀងខាងឆ្វេងគឺមានប្រយោជន៍ច្រើនចំពោះសុខភាពហើយវាក៏ជួយឲ្យអ្នកកេងលក់កាន់តែស្រួលបានពេញមួយយប់ផងដែរតើប្រយោជន៍ទាំងអស់នោះមានអ្វីខ្លះទៅមួយប្រព័ន្ធទឹករងៃធ្វើការកាន់តែស្រួលការកេងមកចំហៀងខាងឆ្វេងអាចជួយឲ្យរាងកាយធ្វើការច្រោះជាតិពុលតាមប្រព័ន្ធទឹករងៃកាន់តែល្អជាងតាមរយៈកូនកណ្ដុលដោយសារតែចំហៀងខាងឆ្វេងគឺជាកន្លែងបង្ហូរទឹករងៃតែម្ដងទោះបីជាយ
ពីពង្រឹងដល់ការរំលាយអាហារក្រពះស្ថិតនៅផ្នែកខាងឆ្វេងនៃរាងកាយដូច្នេះការគេងមកចំហៀងខាងឆ្វេងអាចធ្វើឲ្យលំហូរអាហារក៏ដូចជាចលនាពោះវៀនទៅពោះវៀនតូចកាន់តែមានភាពងាយស្រួលថែមទៀតផងទុយទៅវិញការគេងមកចំហៀងខាងស្ដាំអាចធ្វើឲ្យចលនារបស់ពោះវៀនបែកទំនៀងផែនដីកាន់តែពិបាកទៅវិញនោះទេជាមួយគ្នានេះដែរគេជឿជាក់ថាអង្គស៊ីមរបស់លំពេង ត្រូវបានបង្កើតឡើងកាន់តែស្រួលបើសិនជាអ្នកគេងមកចំហៀងខាងឆ្វេងយ៉ាងណាមិញការគេងមកចំហៀងខាងឆ្វេងនឹងជំរុញដល់ការបន្តបង់នៅពេលភ្ញាក់ពីគេងព្រឹកឡើងទៀតផង3ល្អចំពោះស្ត្រីមានផ្ទៃពោះការគេងមកចំហៀងខាងឆ្វេងនឹងជួយពង្រឹងដល់របត់ឈាមរត់របស់ស្ត្រីមានផ្ទៃពោះជាមួយគ្នានេះដែរវាអាចជួយសម្រួលដល់សម្ពាធនៅខ្នងដូច្នេះ វាក៏មិនធ្វើឲ្យស្បូនគៀតទៅដល់ថ្លើមបានតែជួយបង្កើនលំហូរឈាមទៅតម្រង់នោមស្បូននិងទីរក់ថែមទៀតផងគ្រូពេទ្យក៏បានណែនាំឲ្យស្ត្រីមានផ្ទៃពោះព្យាយាមគេងមកចំហៀងខាងឆ្វេងឲ្យបានច្រើនតាមតែអាចធ្វើទៅបានបួនពង្រឹងដល់សុខភាពបេះដូងការគេងមកចំហៀងខាងឆ្វេងដែលតួនាទីដ៏ល្អមួយសម្រាប់សុខភាពបេះដូងខ្លាំងជាងគេបំផុតហេតុផលនោះគឺថា ការគេងមកចំហៀងខាងឆ្វេងនឹងជំរុញដល់លំហូរទឹករងៃចូលទៅក្នុងបេះដូងហើយវាក៏ជួយសម្រួលដល់ទំនៀងផែនដីបន្ថែមដើម្បីកុំឲ្យបេះដូងធ្វើការកាន់តែច្រើនក្នុងពេលកំពុងគេង 5. បំបត្តិការឈឺខ្នងអ្នកដែលកំពុងតែមានបញ្ហាឈឺខ្នងរ៉ាំរ៉ៃប្រហែលជាទទួលបានប្រយោជន៍ច្រើនពីការគេងមកចំហៀងខាងឆ្វេងនេះដោយសារតែការគេងមកចំហៀងខាងឆ្វេងអាចជួយបន្ថយសម្ពាធនៅលើឆ្អឹងខ្នងបានជាមួយគ្នានេះដែរវានឹងធ្វើឲ្យអ្នកមានអារម្មណ៍កាន់តែល្អនិងគេងលក់កាន់តែស្រួល